ពីអ្នកម៉ែកូនធ្វើមុំហើយនេះតិចតុបតិចតុបលោកអើយឥឡូវហើយនេះអាស្អីគេគេហៅដែកដាក់អីវ៉ាន់ហ្នឹងឥឡូវរៀបហើយអស់ហើយហើយកូនប្រុសមករៀបដែកទិញអាដែកនឹងទុកដាក់គ្រឿងរបស់ខ្មែរយើងកូនប្រុសគាត់ចេញធ្វើការហើយគាត់មកជួយរៀបខ្ញុំអត់សូវចេះរៀបទេដែកហ្នឹងឥឡូវគេកំពុងរៀបដែកនោះ ជួយឡោជួយអីហើយ ដែកនឹងល្មមគ្រាន់ទុកដាក់គ្រឿងរបស់ខ្មែរយើងរបស់ហូបចុកនឹងខ្ញុំដាក់អត់ដាក់ទូទឹកកកឲ្យច្រើនពេកដល់ចឹងទៅដាក់ទូទឹកកកអត់កើតយើងយកមកដាក់នៅក្រៅខ្លះខ្លះដាក់ក្រៅបានដាក់ទៅខ្លះដាក់ទូទឹកកកដាក់ខ្លះទៅចឹងណាឥឡូវនេះកំពុងតែរៀបនេះកំណត់ខងខាក្រៅមកហែ哇， អត់អីខោ 没关系，等一下弄完了，对那边再转一下。បាក់រៀបដែរហ្នឹងយើងមិនដែលរៀបតែយើងរៀបទៅវារៀងបាក់បើកបាក់បើក已经都卡榫了，等一下再弄一下。哎呀，等一下。这个很难用哎，为什么啊？没有要卡住，要卡住它就不会。零件他妈的。嗯。